ព្រះថោងគឺជាព្រះបឋមមហាក្សត្រខ្មែរកាលដែលទ្រង់បានជាធំលើដែនដីកោះកុងធ្លុងហើយទ្រង់នាំសេនាចុះទៅក្រសាលលើភ្នូខ្សាច់នាឈូងសមុទ្រនៃកោះលុបដល់ពេលទឹកជូរទ្រង់ឡើងមកវិញពុំទាន់ទ្រង់ក៏ផ្ទុំនៅលើកោះនោះចាំទឹកនេះទៅវិញវេលាពាក់កណ្ដាលអត្រានាងបុត្រីស្ដេចនេះបាននាំបរិវារមកនិមិត្តខ្លួនជាស្រីមនុស្សមកក្រសាលនៅទីនេះដែរព្រះថោងសពប្រតិយទ្រង់ចូលទៅលោកនាងថាចាំទៅទូលព្រះបិតាសិនកាលបើព្រះបិតាបានទ្រង់អនុញ្ញាតឲ្យនាងនាំព្រះថោងទៅកាន់និពិភពហើយនាងក៏ឲ្យព្រះថោងតោងជាស្បៃនាងចូលទៅទើបចូលទៅបានទៅដល់ហើយស្ដេចនាងក៏បានរៀបចំអភិសេកផ្សំផ្គុំព្រះថោងនឹងនាងនេះឲ្យជាស្វាមីជាអគ្គមហេសីហើយឲ្យត្រឡប់មកគ្រប់គ្រងនគរភ្នំគឺនគរគោកធ្លុងដែលជានគរខ្មែរដំបូងមកវិញដំណរពីនោះមកអ្នកស្រុកទាំងពួងវេលាធ្វើមង្គលការគេប្រគំភ្លេងបទប្រថោងនាគពាន់និងពេលសំពះរួចគេឲ្យកូនប្រុសតោងជាស្បៃកូនស្រីចូលបន្ទប់ជាប់ជាប្រពៃណីជារៀងរៀបដរាបរហូតមកដល់សប្តាហ៍ថ្ងៃនេះ
សំណាងសំណប់លុបប្រចាំកាយខ្សែផ្លែផ្លិនមិនឲ្យឃ្លាតឆ្ងាយរោបផ្សាយអស់មួយជីវិតនៅតែមូលក្រឡំដូចជាវងភ័ក្ររបស់អូនដែលស្ថិតនៅក្នុងដួងចិត្តរបស់បងព្រោះស្នេហាយើងទាំងពីរកំពុងស្ថិតថេរជាអមតៈហើយអូនដឹងទេដរាបណាស្នេហាយើងទាំងពីរនាក់បាននៅជិតគ្នានោះផែនដីទាំងមូលនេះនឹងคล้ายទៅជាដូរតន្ត្រីសម្រាប់បំពេអារម្មណ៍ស្នេហាយើងឲ្យអណ្ដែតអណ្ដូងនៅតាមព្រំដែនឋានសួគ៌កេលីសូមជូនពរអ្នកទាំងពីរប្រកបទៅដោយសេចក្តីសុខហើយសាងអនាគតដ៏ត្រចះត្រចង់និងជានិច្ចជានិរន្តរ៍ត្រូវចេះអត់ធ្មត់នឹងគ្នាទៅវិញទៅមកថែរក្សាគ្នាដល់ថ្ងៃអនាគតកុំបីឃ្លៀងឃ្លាតឡើយប្រងក្នុងសួនមិនស្មើនឹងខ្លួនចរណៃអូនល្អផងស្រីក្នុងលោកកាពេលបានឃើញចិត្តចិនរៀមគួចប្រាថ្នាបងចាំចិនស្នេហាលើអូនទេសភាពដែលមានទាំងអងចិនបងគ្មានក្តីស្រណោះមិនភ្លេចសងព្រមតែអូនពេញល្អប៉ុណ្ណឹងគង់នៅចាញ់រូបស្ងួនចាញ់ទាំងក្លិនខ្លួនស្រស់ពីស្រីសើចហើយធ្លាប់យំព្រោះតែមុំមិនប្រណីបងចង់រស់ព្រួងតែស្រីចិនបងស្មងភាំងក្តីតែអូនធ្វើអ្វីដើម្បីស្នេហាបងស៊ូខំស្គប់ចិនដាសូមតែមេត្តាណានីយ៉ាងស្ងួនអ្វីដែលមានទាំងអស់ទុំសម្រាប់តែអូនបើបងស៊ូនក៏ព្រួងតែអូនធ្លាប់សើចហើយធ្លាប់យំព្រោះតែមុំមិនប្រណីបងចង់រស់ព្រួងតែស្រីចិនបងស្មងភាំងក្តីតែអូធ្វើអ្វីដើម្បីស្នេហាបងស៊ូខំស្គប់ចិនដាសូមតែមេត្តាណានីយ៉ាងស្ងួនអ្វីដែលមានទាំងអស់ទុំសម្រាប់តែអូនបើបងស៊ូនក៏ព្រួងតែអូនអ្វីដែលមានទាំងអស់ទុំសម្រាប់អូនបើបងសូនក៏ព្រួងតែអូន